សុខនេះគឺកម្ពុជាគ្រប់គ្រងបានច្រើនពាក់កណ្ដាលទីសុខសវណ្ណសវណ្ណកំពុងតែសម្លឹងបន្តបញ្ជូនអូឌីណាឲ្យសវណ្ណវិញបាទឥឡូវឌីណាចូលនេះគឺចូលជាទទួលអង្គក្នុងការកឡុកហើយបញ្ជូនឲ្យទៅបាទគឺចាំមកតាមការដូរទៅឆ្វេងដែរអ្នកមួចូលដល់12អ្នកឃើញទេបាទចូលដល់12អ្នកមិនហ៊ានបិទមួយទន់មួយជាមួយវត្តនាការចូលមួយមួយគឺផឹងហើយសុខសវណ្ណពលរដ្ឋបាញ់មួយជើងចូលបានមួយវិញហើយ2ទន់មួយអូហូនាទី25មិនគួរជឿមួយជើងពីចំណាយរបស់ជើងពលរដ្ឋចូលអ្នកចាំទីមិនអាចជួយបាន